ស្ដីបងប្អូនដែលទស្សនាវីដេអូខ្ញុំទាំងអស់គ្នាសម្រាប់ថ្ងៃអាទិត្យដែលទំនេរពីការងារហ្នឹងណាថ្ងៃនេះមានវីដេអូចែករំលែកមួយទៀតហើយតើតើនឹងការផ្លាស់ប្ដូរអេក្រង់ Oppo A58 ហើយយើងកោះជើងយើងដកជើងស៊ីមដកអីយើងកោះក្នុងក្រៅវាចេញមកណាយើង movie ពោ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 ឲ្យលឿនតិចមកពូម្ចាស់គេបញ្ញាប់ដែរតើយើងជាងយើងតបញ្ញាប់បន្តិចយើងសន្យាជាមួយគេតែ1ម៉ោង1ម៉ោងយើងនៅដូរផងយើងនៅអឺថតវីដេអូផងដល់អញ្ចឹងយើងតស្រូនតិចមិនតាន់ Oh my god! យើងលមូកាវលមូអីយើងដោះវាអស់ហើយយើងលមូកាវវាមកអឺមិនដែលដែរទេវីដេអូចេះតែចែករំលែកទៅកាត់បន្ថយការអត់សុខផងបងប្អូនថ្ងៃឈប់សម្រាប់ពីការងារការរកស៊ីអញ្ចឹងណានឹងយើងលមូកាវវាចេញអស់មកណាំតែពីលមូកាវហើយយើងអឺកោះក្នុងក្រោយយើងចេញទៅយើងកោះស្នាប់ scan ផងព្រោះកាលណាតែយើងភ្លេចទាញមកយើងដាច់អាកន្លែង scan ហ្នឹងណាតែ scan វាកោះស្នាប់ថ្មចេញយើងទាញវាចេញមករឿងស្អិតបន្តិចនេះខ្ញុំទាញទាញវាវប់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 ចេញអស់មកមិនបាច់ភ័យហើយរឿងខ្សែក្រង់ទួតយើងទាញជ្រុលដៃដាច់ក៏វាមិនភ័យដែរដោយសារក្រង់គេខូចងាកមើលអេក្រង់អ្នកដូរមុនគេសៀលគេអត់បកលីងនៅទាំងអស់ចឹងយើងយើងកោះហើយយើងបោះវាចោលទៅអេក្រង់ខូចហើយយើងនឹងទុកធ្វើអីទៀតបងនៅយើងលមូកាវាលើក្រោមស្អាតមកលមូវាតាម frame អេក្រង់ណានៅបន្ទាប់ពីលមូហើយយើងយកអេក្រង់ថ្មីយកមកតេស្តអេក្រង់នេះ Realme C55 ប៉ុន្តែវាត្រូវជាមួយ A58 ដែរនៅឥឡូវយើងកឹបស្ដាប់ថ្មយើងបើកតេស្តវាសិនអាកន្លែងទៅនេះអឺយើងតេស្តលេខតេស្តអីប៉ុន្តែដំបូងចង់ភ័យដែរតែបើកមកស្មានតែអេក្រង់នឹងខូចតាមពិតគេតាំងអា wallpaper ហ្នឹងវាគេធ្វើ style អេក្រង់បែកហ្នឹងអានេះយើងកោះស្នាប់ថ្មចេញមកយើងកោះអេក្រង់ចេញម្ដងទៀតដោយសារយើងតេស្តរួចសពគ្រប់ហើយយើងទៅបិទ screen បិទអី free គេណានេះយើងបកវាចេញមកយកម៉ាស៊ីនវាទុកមកដុំមកនេះយើងបក seal វាចេញហ្នឹង seal ទប់ទប់កអេក្រង់កុំឲ្យវាអង្គើនេះយើងបិទវាជាប់មកនេះយើងផ្ដិតដីកាមេរ៉ាវាឲ្យស្អាតមកតាន់តាន់ដែរបងប្អូនប៉ុន្តែយើងដែរដែរបានលុយតែពីអាហ្នឹងឯងរាល់ថ្ងៃអត់ដាច់ទេមួយថ្ងៃ2មួយថ្ងៃចង្ការ3ចង្ការ1ចឹងទៅឲ្យធ្វើអីផ្សេងផ្សេងទៀតចឹងណាចាំសំសំទៅរួចថ្លៃទៅមើល concert មើលអីដែរលក់ពីព្រឹកដើរលេងល្ងាចអីចឹងទៅការបានទៅ concert អីក៏ងាយក៏ជុំគ្នាដាក់ជាក់ជាក់មួយកំប៉ុងពីរកំប៉ុងទៅដេកស្រួលចឹងណាឲ្យសូវទៅទៅគូយើងលក់មិនសូវដែរតែយើងគិតបានពេកសាយសាយនេះយើងដិតតាមដីកាមេរ៉ាក្រោយវាចេញដែរមកនេះយើងកឹបស្នាប់ scan វាអីយើងគ្រប់គ្រប់ក្រោយវាទៅវិញមកប៉ាំងគ្រប់ក្រោយវាមានវាមានក្នុងក្រោយវាមិនជាន់ទៀតហើយយើងមូវាអស់មកនេះរត់អត់តាំងពីមិញយើងចាក់កាវចាក់កាវហើយយើងគ្របចងកស៊ូយើងបើកតេស្តនេះលឿនលឿនទេបងប្អូនអត់សូវនេះទេសូវសាំញ៉ាំច្រើននេះតេស្តហើយតនាការហើយអស់ហើយអរគុណ។